ទៅលើវាមានទៅងោះលោកបាច់បាច់ចាប់ទៅឡាមានទីលេងអ្ហាមកគំចែកញាក់ដាច់ល្អយ៉ាងបាត់គំហ្នឹងអានេះដាក់ក្នុងគំចុះនេះលើនេះចុះឡើងលើនេះអស់វាសម្រាប់អ្នកដុកអានេះខ្ញុំចាប់អានរិះវាប្លាច់ម៉ងចុះហោះចុះពី3ទេចុះមានច្រើនណាឃើញអត់មានអីដាក់ចុះទៀតផងអីផងទៅណាចុះនេះមិនដឹងនេះគេដាក់តកដែរហើយបាន4ធុង3ធុងមួយផ្លែនអូចាក់ណាប់នេះអូចាប់អស់ដល់ទៅខ្ញុំបើកចោះដាក់ផ្សេងទៅនេះចុះតែនេះសិនមកចាំនឹងមើលនេះដែរណាអង្គឯងអានោះរើបែងកៃដូចដាក់នេះមកនេះត្រប់ត្រក់ស្រេត្រប់ត្រក់ស្រែធំធំជាអេងត្រប់ត្រក់ព្រីត្រក់ស្រែត្រក់ស្រាំតាមតាសាយត្រប់អូធំនេះនេះចូលទៅលឹកអសីយ៉ានេះលឹកអសីក៏4ឈ្នាំត្រប់ធ្វើហើយដាក់អីគេនេះចុះចុះយកដាក់ថងហ្នឹងដាក់ថងនោះទៅមកចុះនេះដាក់ហ្នឹងទៅយកបាញ់ហ្នឹងអស់ត្រីសដាក់ធំនេះដែរហ្នឹងថងដាក់វាលើនោះគ្រប់ទៅដល់នោះចាំរើអានេះក៏ឡើងផ្សេងដៃខ្លួនពុះវាយបាទអត់ស្អីអាលឹកស្អីអាមែនជឿឃើញឆ្នោតអីហ្នឹងថាមិនខ្ចុះទីនេះចុះក្ដោងលឹកស្អីនោះក្ដោងក្ដោងកោះគេហក់អីមានក្ដោងវាលើខ្នង